ខណៈបក្សប្រជាជាតិអដឹងថានឹងមិនចូលរួមធ្វើបាតកម្មទាមទារដល់លែងអ្នកជាប់ឃុំទាំង15នាក់ជាមួយនឹងក្រុមសហគមន៍មានចំនួន3000លើកការអះអាងនេះគឺធ្វើឡើងនៅបន្ទាប់ពីតំណាងប្រដ្ឋមានបញ្ហាដីធ្លីកាលពីថ្ងៃទី15ខែមករាបានដាក់លិខិតអញ្ជើញបពប្រឆាំងឲ្យចូលរួមបាតកម្មនៅទីលានប្រជាធិបតេយ្យរយៈពេល២ខែដើម្បីទាមទារដល់លែងអ្នកនយោបាយប្រសងនិងសកម្មជនដីធ្លីដែលកំពុងជាប់ពន្ធនាគារត្រីសរចាត់ទូជាយ៉ាងនេ
ដំណាងសហគមន៍មានបញ្ហាដីស្ទីនិងអតីតប្រសងផងនោះនឹងត្រូវបដូរទៅទីលានប្រជាធិបតេយ្យវិញម្ដងបាតកម្មលើកនេះក្រុងធ្វើរយៈពេល២មួយខែអ្នករៀបចំកម្មវិធីរំពឹងថាមេបាតកម្មធំឬហៅម្យ៉ាងថាតៅកែបាតកម្មលោកសំរងស៊ីនឹងដឹកនាំសមាជិកគណៈបក្សសង្គ្រោះជាតិចូលរួមបាតកម្មនេះដែរប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបក្សប្រឆាំងបញ្ជាក់ថាគណៈបក្សសង្គ្រោះជាតិ នឹងមិនចូលរួមធ្វើបាតកម្មនេះទេហើយក៏មិនជំទាស់នឹងគម្រោងរបស់ប្រជាពលរដ្ឋនោះដែរប្រធានកិច្ចការសាធារណៈគណៈបក្សសង្គ្រោះជាតិអ្នកស្រីមួសុខូមានប្រសាសន៍ថាពលរដ្ឋមានសិទ្ធិក្នុងការសម្ដែងមតិការធ្វើបាតកម្មដោយសន្តិវិធីគណៈដែលតំណាងរាស្ត្រមានករណីកិច្ចបំពេញសេចក្តីត្រូវការជូនពលរដ្ឋអ្នកស្រីបន្តថាអ្នកស្រីនឹងមិនត្រូវជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិ អាចនឹងចូលរួមថ្លែងសារក្នុងពេលណាមួយនៃថ្ងៃធ្វើបាតកម្មក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិនឹងប្រើយន្តការសុភាដោះស្រាយបញ្ហាទាំងនេះជំនួសឲ្យការចូលរួមធ្វើបាតកម្ម ការជួបរួមដើម្បីធ្វើបាតកម្មគឺមិនមែនឲ្យយើងគណៈបក្សសង្គ្រោះជាតិអត់ចូលរួមធ្វើបាតកម្មទេចំណែកឯតំណាងសហគមន៍បរិយាកិលាលោកស្រីជុំងាន់លើកឡើងថាប្រជាសហគមន៍នៅតែបន្តចំហធ្វើបាតកម្មដដែលបើទោះបីជាគណៈបក្សប្រឆាំងចូលរួមឬមិនចូលរួមក៏ដោយលោកស្រីបន្តថាអវត្តមានរបស់បក្សប្រឆាំងបានន័យថាគណៈបក្សនេះមិនចង់ឲ្យមន្ត្រីរបស់ខ្លួនរួចខ្លួននោះទេ គណៈបក្សប្រជាជនបានមានចំពោះពលរដ្ឋជាតិដែរអញ្ចឹងយើងចង់ឲ្យគណៈបក្សសង្គ្រោះជាតិនឹងជួយគ្នាគាត់ផងបានជួយខ្ញុំជួយសហគមន៍ណាដំណាងសហគមន៍ទាំង៤ដែលក្រុងធ្វើបាតកម្មនោះរួមមានសហគមន៍បរិយាកិលាសហគមន៍ពលរដ្ឋយន្តហោះសហគមន៍ស្ត្រីបង្កក់និងបណ្ដាញស្ត្រីបង្កក់បាតកម្មនេះធ្វើឡើងដោយផ្ដោតលើបញ្ហាសំខាន់ៗរួមមានទាមទារឲ្យដោះលែងសកម្មជនដីធ្លីនិងសកម្មជនផ្សេងទៀតពីពន្ធនាគារ និងសកម្មជនផ្សេងទៀតពីពន្ធនាគារជាបន្ទាន់និងស្នើបញ្ឈប់ការរំលោភបំពានសិទ្ធិមនុស្សនិងចំនួននយោបាយនៅកម្ពុជាតំណាងសហគមន៍ទាំង៤ត្រូវសាលារដ្ឋាភិបាលភ្នំពេញក៏ហៅឲ្យចូលរួមប្រជុំពីគម្រោងបាតកម្មនេះនៅថ្ងៃទី15ខែមករាខាងមុខមន្ត្រីអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកឡុងឌីម៉ង់មានប្រសាសន៍ថាអាជ្ញាធរដោះស្រាយបញ្ហាដីធ្លីយឺតយ៉ាវ ព្រោះតែបញ្ហាទាំងអស់ពាក់ព័ន្ធនឹងរឿងដែលនយោបាយលោកបន្តថាចំពោះគម្រោងធ្វើបាតកម្មវិញអាជ្ញាធររាជធានីត្រូវជជែកជាមួយគ្រប់ភាគីលំអិតជាមុនសិនមុននឹងសម្រេចថាអនុញ្ញាតឲ្យធ្វើឬអត់នោះ អញ្ចឹងខ្ញុំចាំថាយើងជឿក៏បងហ្នឹងតែគាត់ថាមានពីពីណាចូលរួមជាមួយគេយើងតែថាដឹងពីសញ្ញាណនៃអ្នកចូលរួមប្រហែលប៉ុន្មានដល់អត់ដល់យើងស្វាគមន៍ព័ត៌មានដែលបានជូនរបស់ចឹង ច្បាប់បាតកម្មចែងថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិក្នុងការជួបជុំប្រមូលផ្ដុំធ្វើបាតកម្មដោយសន្តិវិធីដោយគ្រាន់តែជូនដំណឹងទៅកាន់អាជ្ញាធរមានសមត្ថកិច្ចយ៉ាងតិចណាស់មួយអាទិត្យមុនថ្ងៃធ្វើបាតកម្មបើទោះបីជាច្បាប់ចែងបែបនេះក៏ដោយក៏រាជរដ្ឋាភិបាលកម្ពុជាបានបំបាត់សិទ្ធិមិនឲ្យប្រជាពលរដ្ឋធ្វើបាតកម្មអស់ជាងកន្លះឆ្នាំរួចទៅហើយគឺចាប់តាំងពីខែមករាឆ្នាំ2009គឺថ្ងៃដែលបាញ់
ឆ្នាំ2014មិនតែប៉ុណ្ណោះប្រតិបត្តិការបង្ក្រាបបាតកម្មទាំងនោះធ្វើឡើងតាមយុទ្ធសាស្ត្រមេដឹកនាំផ្ដាច់ការបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិគឺលោកហ៊ីតលែរទៀតផងប្រជាពលរដ្ឋដែលជាប់គុកទាំង 19នាក់ត្រូវបានតុលាការដាក់ទោសនិងចោទប្រកាន់នៅក្នុងសំណុំរឿងផ្សេងៗគ្នាក្នុងនោះអ្នកទោសនយោបាយគណៈប្រជាឆាំងប្រាំមួយនាក់ជាប់ទោសក្នុងសំណុំរឿងហឹង្សាលើស្ពាននេះដើម្បីរំដោះទីលានប្រជាធិបតេយ្យ ពលរដ្ឋ 10នាក់និងព្រះសង្ឃ 1អង្គជាប់ទោសដោយសារធ្វើអស្ចារ្យចរាចរណ៍និងព្រះសង្ឃ 2អង្គផ្សេងទៀតជាប់ចោទពីបទចូលរួមជាមួយក្រុមប្រជាជនខ្ញុំបានវិចារវត្ថុអសីសេរីភ្នំពេញ